បាទសូមគោរពនឹងជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយមានចំណងចែងថាស្ងាត់ស្ងាត់បុត្រសេហាបង្ហាញមុខជាថ្មីតែសំឡេងលោកនៅតែបាទសំឡេងលោកនៅតែពីរោះខ្លាំងដដែលបាទបាទមុននឹងចូលទស្សនានៅអត្ថបទព័ត៌មាននេះសូមជួយ Subscribe ឬហៅចូលរូបសញ្ញាកណ្ដឹង Like និង Share ដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃក្រោយពីលោកបុត្រសេហានៅតែអតីតបេក្ខជនក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក X បាទ The Voice Cambodia រដូវកាលទី1កាលបាទបានឆ្លងកាត់នៅអាស្រូវជាច្រើនពាក់ព័ន្ធទៅនឹងបទប្រើប្រាស់និងការចែកចាយប្រើប្រាស់គ្រឿងញៀនរួចមករូបលោកបាក់ដូចជាស្ងប់ស្ងាត់ពីសិល្បៈឈឹងទោះបីជាការដោះស្រាយរួចយ៉ាងណាក៏ដោយដោយសារតែបែបនេះហើយទើបធ្វើឲ្យแฟนៗរបស់បុត្រសេហាមានការនឹកនាដល់វត្តមាននិងសំឡេងពីរោះបាទអាចស្រែកបានខ្ពស់របស់តារារូបនេះគ្រប់គ្នាបាទយ៉ាងណាមិញស្រាប់តែថ្មីថ្មីនេះដែរតារាចម្រៀងប្រុសរូបនេះបានបង្កភាពភ្ញាក់ផ្អើលមិនបាទនឹងស្ទើរទេតាមរយៈវត្តមានការវិលត្រឡប់មកសាជាថ្មីលើឆាកតន្ត្រីដ៏ធំមួយក្នុងនោះដែលគេឃើញបុត្រសេហាមានទឹកមុខស្រស់ស្រាយថែមទាំងអាចបកស្រាយបទចម្រៀងផ្ទាល់លើឆាកដល់ទៅ3បទជាប់គ្នាបានយ៉ាងល្អទៀតផងបាទដោយឡែកចំពោះការវិលត្រឡប់នេះដែរបាទជាជាថាលោកបុត្រសេហាមិនធ្វើឲ្យអ្នកគាំទ្រទាំងអស់គ្នាបាទកក់ចិត្តនោះទេព្រោះបទចម្រៀងថ្មីថ្មីរបស់លោកសុទ្ធតែមានអត្ថន័យចាក់ដោតបាទត្រូវសាច់រឿងមិនបាទមិត្តយុវវ័យខ្លាំងណាស់បាទថ្ងៃបទចម្រៀងពិតជាពីរោះខ្លាំងមែនទែនបាទរបស់បុត្រសេហាបានចេញមក3បទជាប់គ្នាពេលនេះបាទអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូនដោយខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា